ប្រហែលដែលនាំឲ្យមានការវេនៅសម្ពុតងូតទឹកភ្លៀងនេះថាមានរឿងអីខ្លះកើតឡើងសម័យព្រះពុទ្ធពេលខ្លះយើងមិនបានស្ដាប់ក៏អត់ដឹងដែររឿងទាំងអស់នេះហ្នឹងហើយអញ្ចឹងបានថ្មចង់រំលឹកបន្តិចថាក្នុងវិន័យបៃតងហ្នឹងបានបញ្ជាក់អំពីរឿងមួយដែលជារឿងសំខាន់នៅក្នុងកិច្ចវេសម្ពុតសាដកឬក៏សម្ពុតងូតទឹកភ្លៀងប្រគេនព្រះសង្ឃមុនរដូវចូលចាំព្រះវស្សាមកដល់ហ្នឹងគឺក្នុងវិន័យបៃតងហ្នឹងបាននាំរឿងឧបាសិកាវិសាខាព្រោះឧបាសិកាវិសាខាហ្នឹងអាយដាំលោកជំទាវអស់លោកផែជាបានដឹងខ្លះខ្លះហើយគាត់ជាអេតតកៈកំពូលលើសឧបាសិកាទាំងឡាយផ្នែកខាងធ្វើទៀនដោយលោកជំទាវអគ្គមហាឧបាសិកាយើងអញ្ចឹងគាត់ចូលចិត្តធ្វើទៀនជាមួយប្រសង់ជាមួយអ្នកអត់អ្នកឃ្លានជាមួយក្រុមការងារគឺថាឧបាសិកាវិសាខាហ្នឹងគឺគាត់អញ្ចឹងចូលចិត្តថ្ងៃមួយគាត់បានអរតនីព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃមកទទួលផាត់នៅផ្ទះគាត់បើហើយដល់ម៉ោងទទួលចង្ហាន់ថ្ងៃត្រង់ក៏ឲ្យខ្ញុំបំរើនឹងទៅនិមន្តលោកបើដល់ពេលទៅដល់វត្តស្រាប់អត់ឃើញលោកញោមខែហ្នឹងខែមុនចូលវស្សាហ្នឹងឃើញតែអ្នកងូតទឹកក្នុងស្រះអត់មានសម្លៀកបំពាក់ផងឃើញទេយល់ទេនិយាយចឹងយល់ទេផងហ្នឹងហើយអត់មានអីផ្លាស់បដូរស្រាតអស់លីងលោតក្ដុងក្ដុងពេញតែស្រះទៅដល់ពេលនាងនោះអត់ដល់អត់ឃើញលោកក៏ទៅជម្រាបឧបាសិកាវិសាខាហ្នឹងសូមជម្រាបជូនដំណឹងថានាងខ្ញុំទៅមុនលោកអត់ឃើញលោកទេឃើញតែពួកអាចាលអាចារ្យហ្នឹងនៅស្រុកឥណ្ឌាហ្នឹងគេហៅសាសនាអាចារ្យហ្នឹងគឺសាសនាហ្នឹងបួសស្រាតបើយើងថាស៊ីវិលហ្នឹងបួសស្រាតដល់អញ្ចឹងអបាសិកាវិសាខាគាត់ឆ្លាតគាត់យល់ថាតែជាលោកអត់មានអីផ្លាស់ហើយតាមមើលថាទេទៅម្ដងទៀតទៅក៏ខ្ញុំបំរើហ្នឹងទៅម្ដងទៀតទៅលោកមិនតាន់ឡើងពីស្រះទឹកឯណានៅទាំងអស់នៅពេញតែស្រះនឹងទៀតអត់ឃើញតែទៅប្រាប់ជំរាបជូនដំណឹងទៅបាសិកាវិសាខាទៅដេញទៅម្ដងទៀតលើកទី3ហ្នឹងបានលោកឡើងពីស្រះមកស្លៀកស្បង់យវរទៅបានឃើញលោកបងឃើញលោកហើយដល់ពេលវេលាទៅក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅកាន់គេហដ្ឋានឧបាសិកាវិសាខាអមដោយភិក្ខុសង្ឃទៅដល់ផ្ទះបាសិកាវិសាខានឹងបានដោយបាសិកាវិសាខាគាត់ឆ្លាតគាត់មិនត្រឹមតែប្រគេនចង្ហាន់ថ្វាយចំពោះភិក្ខុសង្ឃទេមហាបាសិកាវិសាខាសុំពួរ8ប្រការអំពីព្រះសម្មាសម្ពុទ្ធធម្មតាព្រះសម្មាសម្ពុទ្ធព្រះអង្គថាមិនមានពួរអីឲ្យទេពីព្រោះធម្មតាសត្វលោកមានកម្មជារបស់ខ្លួនកម្មណាវត្តតៃលោកកោសត្វលោកធ្វើអីបាននឹងធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ប៉ុន្តែពូរបស់ឧបាសិកាវិសាខានឹងមានដ
ដោយថាសូមប្រគេនបបរចំពោះព្រះភិក្ខុសង្ឃអស់មួយជីវិតពេលព្រឹកបាទហើយសូមប្រគេនចង្ហាន់ចំពោះភិក្ខុអកន្តកៈអស់មួយជីវិតហ្នឹងហើយហើយក្នុងនឹងមានសូមប្រគេនសម្ពុតងូតទឹកភ្លៀងនេះសាដកនេះចំពោះភិក្ខុសង្ឃអស់មួយជីវិតពេលនោះបានព្រះសម្មាសម្ពុទ្ធព្រះអង្គទទួលឯកភាពឲ្យឧបាសិកាវិសាខាធ្វើចោះបើហេតុទាំងអស់នេះហើយបានធ្វើឲ្យប្រជាពុទ្ធបរិស័ទគ្រប់ប្រទេសហើយជាពិសេសនិយាយដោយឡែកប្រទេសកម្ពុជារបស់យើងក៏យកលំអានតាមឧបាសិកាវិសាខាតាំងពីជាង2000ឆ្នាំមុនម្ល៉េះនៅតាំងពីសម័យព្រះពុទ្ធគង់នៅនឹងបានជានាំគ្នាហែសម្ពុតងូតទឹកភ្លៀងឬក៏សម្ពុតសាដកនេះទៅប្រគេនភិក្ខុសង្ឃនៅតាមបណ្ដាវត្តមុនភិក្ខុសង្ឃចូលចាំព្រះវស្សានឹងរឿងដែលយើងនាំគ្នាធ្វើនោះវាមានរឿងមកអញ្ចឹង